សូមអញ្ជើញទស្សនាបន្ទឹកទី1ហើយសូមបញ្ជាក់ថាគូនេះប្រកួតតែ3ទឹកទេបាទគាត់ក្រោម2ជើងគាត់3ជើងសងមួយជើងវិញបាទរបស់ធីរធីមកស្ដាប់ផ្ដាច់តែម្ដងក៏មិនដាច់ចំគោដៅបាទរបស់លីនវិរៈជង្គង់ស្ដាំធីរធីមកស្ដាំបាទរបស់វិរៈបាទលោកអញ្ញាកដាលគូនេះគឺតម្រូវទៅលើលោករៀមកុសលបាទជង្គង់ស្ដាំរបស់វិរៈបាត់មុខយូរហើយបាទធីរធីបាទស្រាប់បង្គោលក្រហមឆ្វេងបាទរបស់រធីខៅឆ្វេងខោចង្គង់ស្ដាំសងវិញបានល្អរបស់រធីគាត់ស្ដាំបាត់ដងខ្លួនម្ដាយស្ដាំបាទរបស់វិរៈពីម្ដាយឆ្វេងថែមទៀតចង្គង់ឆ្វេងរបស់វិរៈចង្គង់ឆ្វេងវិរៈបាទក្រោមបាទរបស់រទ្ធីបាត់ឆ្វេងរបស់វិរៈពីដល់ខ្លួនធាក់ឆ្វេងកែងឆ្វេងបាទរបស់វិរៈពីគុំស្ដាំបាទរបស់វិរៈបាទលោកអញ្ញាកដាបបែកបាទតាត់ក្រោមម្នាក់មួយជើងដូចគ្នាតាត់ក្រោមបាទជីវិយចាក់ជើងក្រោមវិញតាត់ស្ដាំខាងលើវិញម្ដងរបស់វិរៈកែងឆ្វេងវិរៈបាទលោកអញ្ញាកដាចាប់បបែកបាទតាត់ក្រោមបាទរទ្ធីបាត់ដងខ្លួនម្ដាយស្ដាំបាទរបស់វិរៈបាត់ស្ដាំបាទវិរៈតាត់ស្ដាំសងរបស់រទ្ធីស្ដាំបាទរបស់រទ្ធីលោកអញ្ញាកដាបំបែកវិរៈដើរចូលបាត់ស្ដាំវិរៈតាត់ក្រោមរបស់រទ្ធីតាត់ក្រោមរទ្ធីខៅស្ដាំសងតាត់ស្ដាំកាត់សងមកវិញភ្លាមបាទរបស់រទ្ធីនិគងស្ដាំរទ្ធីថែមបាទលោកអញ្ញាកដាចាប់បំបែកបាទចាប់ទឹកទី1បាទគូពិសេសទី4បាទទី3បាទជាដល់ទឹកទី2ហើយបាទរវាងបង្គោលក្រហមបាទធារធីជាមួយបង្គោលខៀវលីនវិរៈបាទមកស្ដាំបាទរបស់វិរៈតោះស្ដាំសងបាទរបស់រធីស្រមនឹងបាត់ស្ដាំឲ្យកែងថែមទៀតបាទរបស់វិរៈអ្មាញ់មិញអសមជាថាគូនេះគឺប្រកួតតែ3ទឹកទេបាក់កែងឆ្វេងបាទរបស់វិរៈលោកអញ្ញាកដាចាប់បំបែកបាទតាត់ស្ដាំបាទរបស់វិរៈធាក់ឆ្វេងបាទវិរៈតាត់ក្រោមសងរបស់រទ្ធីពីដល់ខ្លួនម្ដាយឆ្វេងរបស់វិរៈបាត់ស្ដាំថែមនេះជង្គង់កាត់សងមកវិញបាទរបស់រទ្ធីតាត់ក្រោមបាទរបស់រទ្ធីកែងបាត់ស្ដាំសងរបស់វិរៈបាត់ដកខ្លួនសងរបស់រទ្ធីរទ្ធីវិញដងខ្លួនបាទបាទកែងស្ដាំបាទរបស់វិរៈកែងឆ្វេងថែមទៀតទៅគង់ពីក្រោយសងមកវិញបាទរបស់រទ្ធីកែងស្ដាំវិរៈបៃចាញ់កែងច្រើនមកសម្រាប់បង្គោលខៀវវិរៈបាទតាំងខំដើរចូលរទ្ធីកែងស្ដាំមកដល់បាទរបស់វិរៈមកស្ដាំម្នាក់ម្ដាយដូចគ្នាក៏ប៉ុន្តែការចាប់គោដៅពេញល្អជាងនេះគឺវិរៈបាទច
ังเวដែរបាទដៃស្ដាំមកមិញមិញរបស់វរៈក្លឿនទេមុខរាធីបាទមកស្ដាំជគុកឆ្វេងទល់បាទតក់ក្រោមរបស់រាធីបាទកែងស្ដាំបាទរបស់វរៈគាត់ក្រោមបារតិទាត់ស្ដាំសងបាទរបស់វិរៈទាត់ក្រោមសងក៏តែរៀងថមថយកម្លាំងតិចហើយបាទសម្រាប់មកគុលក្រហមធារតិបាទចប់ទឹកទី3ជាទឹកដាច់ប្រត់បាទសូមអញ្ជើញទស្សនាជាបន្តទៀតបាទឈានចូលដល់ទឹកទី3ដែលជាទឹកដាច់ប្រត់ហើយបាទសម្រាប់គូពិសេសទី4បាទរវាងមកគុលក្រហមធារតិប៉ះជាមួយមកគុលខៀវបាទលីនវិរៈគង់ស្ដាំបាទរបស់រាធីជាគង់ស្ដាំសោកបាទរបស់វិរៈលួយញ៉ាងកណ្ដាលបំបែកពីដងខ្លួនម្ដាយស្ដាំបាទវិរៈបាត់ស្ដាំថែមទៀតបាទជាគង់ស្ដាំជាគង់ឆ្វេងបាទរបស់វិរៈបាទកែងស្ដាំកែងឆ្វេងបាទវរៈវាយកែងបីទឹកពេញតែម្ដងគេថាចេញកែងច្រើនមែនទែនបាទតាត់ក្រោមបាទរបស់វរៈតាត់ក្រោមមកជើងថែមទៀតបាក់ស្ដាប់សងក៏មិនតែមិនចាំគោដៅទេបាទរបស់រទ្ធីកែងឆ្វេងរទ្ធីស្រោបនឹងជង្គង់ស្ដាំរបស់វរៈជង្គង់ស្ដាំបាទរបស់រទ្ធីបាទលើកដៃលើកជើងឡើងចង់រួចហើយបាទមកគោក្រហមធារតិបាត់មុខយូរហើយបាទធារតិបាទតាត់ក្រោមបាទរបស់វិរៈតាត់ស្ដាំបាទរបស់រតិទាត់ស្ដាំបាទរាធីទាត់ក្រោមសក់ថែមទៀតកែងបោះស្ដាំកែងស្ដាំសងបោះវិរៈកែងស្ដាំវិរៈកែងឆ្វេងវិរៈបាទទាត់ស្ដាំបាទរបស់រាធីបាត់ស្ដាំសងរបស់វិរៈពីដងខ្លួនបាទរបស់វិរៈបាត់ខាងលើបាទបន្ថែមបដៃទៀតពីដងខ្លួនទៀតពីដងខ្លួនបដៃថែមទៀតជង្គង់ឆ្វេងបាទបាទពីដងខ្លួនបដៃឆ្វេងបាទរបស់វិរៈតាត់ក្រោមបាទវិរៈបាត់ស្ដាំវិរៈស្របនឹងការតាត់ស្ដាំផងដែររបស់រាធីបាញ់មិញបាទចប់ទឹកទី3បាទជាលទ្ធផលមង្គលខៀវបាទ